Good morning អ្នកគ្នាខ្ញុំបាទ Ninja ដូចជាអ្នកគ្នាឃើញនៅលើ thumbnail ចឹងបាទគឺខ្ញុំមកអូរ៉ាំង3នាក់ជាមួយនឹងសិតតាមិត្តមិត្តភ័ក្តិហ្នឹងអ្នកគ្នាព្រោះអីអត់មានគ្នាលេងទេអ្នកគ្នាទៅបត់ពេកនិយាយទៅ gameplay មួយនេះគឺខ្ញុំអត់សូវបានបាញ់អត់សូវបានលេងទេអ្នកគ្នាគ្រាន់តែជម្រាបសួរអ្នកគ្នាដើម្បីអ្នកគ្នាស្គាល់អីចឹងទៅហើយវីដេអូនេះប្រហែលជាមិនវែងទេអ្នកគ្នាព្រោះជាខ្លីទេព្រោះអីវីដេអូហ្នឹងខ្ញុំដូចជាខ្ញុំនិយាយចឹងចង់ឲ្យមានអ្នកស្គាល់ច្រើនចឹងណាអ្នកគ្នាព្រោះអីយើងលេង game យូរដែរហើយដូចមានអត់មានអីរីកចម្រើនខ្លះចឹងមានតែវិធីមួយហ្នឹងឯងខំប្រឹងធ្វើវីដេអូខំប្រឹងកាត់វីដេអូបើសិនជាអ្នកគ្នាចង់ឲ្យខ្ញុំលេង challenge comment នៅខាងក្រោមអ្នកគ្នាខ្ញុំនឹងលេង challenge តាមអ្នកគ្នាដែរដាក់ចឹងណាភ្លើងអីក៏ដោយអ្នកគ្នាឲ្យតែខ្ញុំលេងកាត់គឺខ្ញុំលេងទាំងអស់ហើយអ្នកគ្នាមើលវីដេអូខ្ញុំចិត្តបាននាទីអ្នកគ្នាកាលណាចុច subscribe subscribe មួយមក OK ឥឡូវបើ subscribe ហើយ OK អរគុណច្រើនយើងមកមើល gameplay យើងវិញមកហើយ gameplay យើងវិញគឺបាទនៅសល់ខ្ញុំម្នាក់ឯងហ្នឹងបាទគេឲ្យប៉ុណ្ណឹងពីរក្បាលងាប់អស់លេងបាទគឺបាញ់កាក់កាក់ឡើងមែនតើអ្នកនេះអូនិយាយថាមុនចូល game ហ្នឹងនិយាយថាអួតម្នាក់ម្នាក់ដល់ហើយឥឡូវមានអីដេកអស់លេងនៅសល់ខ្ញុំម្នាក់ឯងឥឡូវខ្ញុំសុំកាត់កន្លែងនេះចោលអ្នកគ្នាសុំទៅដាក់កន្លែងដែលបាញ់គ្នាអញ្ចឹងណាកុំឲ្យអ្នកគ្នាមើលឲ្យសាំបន្ទាប់ពីការកាត់វីដេអូយើងចង់មកលាននាទីហើយយើង0 kill ឡើយទេបាទតបានដល់ចូលជុំនៅបាញ់មួយហ្នឹងជុកក្បាលមួយជុកក្បាលពីរណុកមួយ OK យ៉ាមកម្នាក់ទៀតហើយជួយជួយជួយក្នុងផ្លិតតិចអ្នកគ្នាយ៉ាក្បាលមួយ OK មកគ្រាប់ one shot មួយបាទពីរគ្រាប់ទៀតដេកភ្លាមភ្លាមហើយអ្នកគ្នាមើលម៉ែបាទខ្ញុំនៅតែឯងនេះផ្ដាច់ភ្លាមភ្លាមអ្នកគ្នាព្រោះគ្នាគេច្រើនណានៅមកកណោទៀតឥឡូវផ្ដាច់អាប៉ិនឹងមួយទៀតសិនរុំឈាមព្រោះឈាមយើងនៅសល់បន្តិចនេះឈាមយើងសល់33 34រុំឈាមសិនទៅចាំទៅបាញ់គេទៀតបន្ទាប់ពីការបាញ់ដល់2នាក់ហ្នឹងឯងបាទគឺឥឡូវខ្ញុំចាប់ដើមសក់កខ្លាំងមែនតើអ្នកគ្នាចឹងសុំសុំកាត់វីដេអូលឿនលឿនព្រោះដោយសារតែបញ្ចូលសំឡេងកាន់តែយូរកាន់តែឈឺកអញ្ចឹងណាផ្លែមិនហ្នឹងដោយសារតែ0 VC ឈឺពេកអញ្ចឹងទៅខ្ញុំត្រូវងាប់អញ្ចឹងហើយឥឡូវចូលដល់កាត់ជួបមនុស្សមួយខ្ញុំតែបាញ់ចាំឲ្យគេរត់ត្រង់រត់ត្រង់រត់ត្រង់អាយ៉ាក្បាលពីរគ្រាប់ចូលខ្លួនមួយគ្រាប់ទៀតណុកភ្លាមភ្លាមតែម្ដងបន្ទាប់ពីបាញ់អាប៉ែហ្នឹងណុកហើយគឺខ្ញុំទៅផ្ដាច់ភ្លាមភ្លាមអ្នកគ្នាព្រោះយើងតំចុះមកអញ្ចឹងយើងក៏អត់មានអីញ៉ាំដែរយើងទៅខ្ញុំផ្ដាច់ហើយយើងមកសរសើរប៉ែហ្នឹងអាប៉ែហ្នឹងក៏តំចុះដែរអ្នកគ្នាសរសើរកតបកតបដែរគ្នាហ្នឹង បន្ទាប់ពីស៊ីសសរប៉ែហ្នឹងចាក់ចោលហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរអ្នកគ្នា2នាទីហ្នឹងគឺនិយាយសុទ្ធយកតែម្ដងហើយខ្ញុំនិយាយហើយនិយាយទៀតអ្នកគ្នាកុំភ្លេច Subscribe ខ្ញុំផងអ្នកគ្នាមើលវីដេអូខ្ញុំហើយ Subscribe ខ្ញុំអន់ចិត្តដែរ What?